Và sự sấy bong bóng tầng khíaថ្ងៃនេះខ្ញុំនឹងចែករំលែកវីដេអូមេរៀនខ្លីមួយទៀតដែលនិយាយអំពី have got ហើយនិង have អញ្ចឹងយើងមើលទាំងអស់គ្នាទី1 have and have got mean the same អញ្ចឹងចំណុចទី1នេះគឺយើងប្រើប្រាស់ have ហើយនិង have got នេះន័យរបស់វាគឺដូចគ្នាប្រែថាមាន have got is more informal អញ្ចឹងជាទូទៅគឺ have got គឺមានលក្ខណៈ more informal ជាង have so we use it a lot when we speak but not much when we write អញ្ចឹងhave got នេះគឺយើងប្រើប្រាស់ច្រើននៅក្នុងការនិយាយជាងការប្រើប្រាស់នៅក្នុងការសរសេរ example have you got the time អញ្ចឹងប្រយោគនេះគឺយើងប្រើ have got តើអ្នកមានពេលវេលាដែរឬទេអញ្ចឹងប្រើថាមានមួយទៀតគឺ the UK has a population of 60 million អញ្ចឹងប្រយោគនេះគឺយើងប្រើ has ដែរប្រែថាមានចក្រភពអង់គ្លេសគឺមានចំនួនប្រជាជនប្រមាណ60លាននាក់បាទចំណុចទី2 have and have got express position អញ្ចឹងចំណុចទី2នេះយើងប្រើប្រាស់ have ហើយនិង have got ដើម្បីបង្ហាញអំពីលក្ខណៈជាកម្មសិទ្ធិបាទ position លក្ខណៈជាកម្មសិទ្ធិ example she has 3 children អញ្ចឹងនាងមានកូនចំនួន3នាក់អញ្ចឹងយើងប្រើ has កន្លែងនេះគឺប្រើថាមានហើយយើងប្រើ has ដោយសារយើងប្រើជាមួយនឹង third person singular she she's got 3 children ឬក៏ she has got 3 children អញ្ចឹងនាងមានកូន3នាក់ដូចគ្នាអញ្ចឹងយើងប្រើប្រាស់ have ហើយនិង have got នេះដើម្បីបង្ហាញអំពីលក្ខណៈជាកម្មសិទ្ធិបាទចំណុចទី3when have plus noun expresses an activity or a habit have not have got is used អញ្ចឹងចំណុចទី3នេះនៅពេលដែល have បូកជាមួយនឹងនាមដែលបង្ហាញអំពីសកម្មភាពឬក៏ជាទម្លាប់អ្វីមួយចំណុចនេះគឺយើងប្រើប្រាស់ have not have got example I have a shower every day យើងក៏អាចនិយាយថា I have got a shower every day បានទេមួយទៀតគឺ what time do you have lunch អញ្ចឹងកន្លែងនេះយើងប្រើ have ដូចគ្នា we cannot say what time have you got lunch អញ្ចឹងប្រយោគនេះយើងអាចប្រើ have got បានទេដោយសារវាបង្ហាញអំពីសកម្មភាពឬក៏ជាទម្លាប់ប្រចាំថ្ងៃរបស់យើងទី4 in the past tense we use had with did and didn't អញ្ចឹងសម្រាប់ទម្រង់អតីតកាលយើងប្រើ had សម្រាប់ប្រយោគស្របហើយ did នេះសម្រាប់ប្រយោគសំណួរហើយនិង didn't នេះសម្រាប់ប្រយោគបដិសេធ example I had a bicycle when I was young អញ្ចឹងប្រយោគស្របនេះយើងប្រើ had ជំនួសដោយ have did you have a nice weekend សម្រាប់ប្រយោគសំណួរគឺយើងប្រើ did អញ្ចឹងមួយទៀតគឺ I didn't have any money when I was a student អញ្ចឹងសម្រាប់ប្រយោគបដិសេធវិញនៅទម្រង់អតីតកាលគឺយើងប្រើ didn't បាទសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំមានប៉ុណ្ណឹងហើយសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះសង្ឃឹមថានឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទសូមអរគុណបាយបាយ